សូមជំរាបសួរបងប្អូនប្រិយមិត្តអ្នកនយមតាមដានស្ដាប់កម្មវិធីតាមមណ្ដងសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តរបតកម្មវិធី Channel ប៉ៅញូបាននាំមករំព្រយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃអញនោះក្រោយត្រូវមេចៅវិលៀមទម្លាយរឿងគ្រឿងពេចដែលលកមិនបានថ្លៃខ្លាំងពេលនេះអុកញ៉ាសៀវមីទ្រាំលែងបានក៏ចេញមក Live វីដេអូទាំងទឹកភ្នែកសស្រាក់វិញភ្លៀមភ្លៀមថាដល់បែរអដងកានតែច្បាស់សូមប្រិយមិត្តជួយ Subscribe និង Like ករណីប្លន់ផ្ទះអុកញ៉ាសៀវមី នៅថ្ងៃទី19ខែធ្នូឆ្នាំ2021ស្ថាននៅក្នុងសង្កាត់ចោមចៅ2ខណ្ឌពូសែនជ័យរាជធានីភ្នំពេញត្រូវបានសមត្តតិកិច្ខ្វាត់ជនដៃដល់ចំនួន4អ្នកនោះដែលជាមេខ្លងគឺជាប្រធានគណៈបកផ្នែកក្រកលោកវិលៀមកាលថ្ងៃទី25ខែធ្នូឆ្នាំ2021ជនត្រូវចោទទាំង4អ្នកខាងលើរួមមានស្ទី1ឈ្មោះសុកសវណ្ណវឌ្ឍនាសាពងហៅលោកវិលៀមដែលជាចាប្រធានគណៈបកផ្នែកក្រកនិងជាប្រធាន ដឹកនួមផ្លន់មានអាយុ44ឆ្នាំមុខរបរប្រធានគណៈបាក់ផ្នែកក្រោកនិងជាមេក្រជាមេខ្លងនៃការផ្លន់ផងដែរទី2ឈ្មោះអរាម៉ុនភេទប្រុសអាយុ33ឆ្នាំមុខរបរអ្នកបោះរុញទី3ឈ្មោះសុវណ្ណរណូតភេទប្រុសអាយុ26ឆ្នាំទី4ឈ្មោះសុវណ្ណស្រីសូរិយោពัวអាយុ24ឆ្នាំត្រូវជាប្រពន្ធរបស់លោកវិលៀមមុខរបរលោកដូនៅ បុរីពេញហ៊ួតផ្លូវ 60m តាមចម្លើយរបស់សុកសម្បត្តិវឌ្ឍនាសាពងក្នុងលោកវិលៀមដែលជាមេខ្លងនិងជាអ្នករៀបចំផ្នែកការប្លន់បានមកចេះច្បាស់ច្បាស់ថាសកម្មភាពដែលប្លន់នៅផ្ទះអុកញ៉ាសៀមៃនោះគឺជាការចាជ្រិញធុញស្អប់ជាមួយនឹងអ្នកសំញាញទ្រព្យសម្បត្តិក៏ដូចជាជាមួយនឹងការចាខ្វះខាតក្នុងការគុតផ្គងគ្រួសារជីវភាពនិងប៉ាក់ យ៉ាងណាមិញនៅល្ងៃថ្ងៃទី26ខែធ្នូឆ្នាំ2021នេះដែរលោកអញ្ញាសៀមីកាត់ទុកបងសតចិត្តក៏ចេញបកស្រាយពាក់ព័ន្ធទៅនឹងករណីខាងលើជាពិសេសឆ្លើយតបទៅនឹងអ្នកដែលលាបពណ៌ឲ្យខ្លួនបន្តថែមតេតតងទៅនឹងរឿងនេះដែលសួរថាអួតពេកនឹងនិយាយលឺការពុតមែនតាមរយៈវីដេអូបកស្រាយដោយសារតែទប់អារម្មណ៍មិនជាប់រហូតធ្វើឲ្យជំទាវអញ្ញាអានសៀមីធ្វើការត្រហូយំហោទឹកណិចហោសឹកសម្បោ ឆ្លើយតបទៅការលើកឡើងទាំងនេះជាមួយនឹងបុគ្គលខ្លះដែលបានថាពេលចោលលួចបាត់ទៅ10លានដុល្លារពេលចាប់មកវិញបានគឺកំពិតពេកធ្វើឲ្យជំទៀវយំស្រែកយ៉ាងខ្លាំងកើតទុកមិនស្កាត់ចិត្ដបែជាមានអ្នកយល់ច្រឡំទៅកាន់ជើងចោថាគាត់ជាអ្នកបំពល់សង្គមទៅវិញលោកជំទៀវសួរថាតើខ្ញុំនិយាយនេះខុសឬត្រូវការលាយបោកស្រាយនេះខ្ញុំកើតទុកមិនស្កាត់ចិត្ដប្រសថាមានអ្នកខ្លះនិយាយថាខ្ញុំនឹង ពេលបាត់ទៅ10លានដុល្លារពេលគេរកបានជាកំតិចពេជ្រសួរថាប៉ិខ្ញុំហា50ឈុតពេលឯខ្ញុំមានអារម្មណ៍ថានៅក្នុងការដែលជួបជាមួយនឹងចោប្លន់បែបនេះខ្ញុំចាំបានទាំងអស់អត់ប៉ិខ្ញុំគ្របធំ40ម៉ឺនដុល្លារជាងគ្របធំជំនិន40ម៉ឺនព្រមទាំងមានត្បូងធំធំទៀតសួរថាតម្លៃរបស់ខ្ញុំខ្ញុំចាំបានទាំងអស់អត់มันមែនតិចតួចទេគឺ50ឈុត មិនមែនពីរឈុតបីឈុតដែលចោលយកទៅនោះទេហើយសូមបញ្ជាក់ផងដែរថារឿងរ៉ាវដែលខ្ញុំឡាយបងអួតខ្ញុំមិនមែនលួចគីចូលមកអួតទេគឺខ្ញុំអួតតែរបស់ខ្ញុំខ្ញុំឡាយលក់ខ្ញុំជួយអ្នកក្រខ្ញុំជួយអ្នកអត់ពូបែរជាមិនអាណិតខ្ញុំបែរទៅជាអាណិតចោលទៅវិញសូមបញ្ជាក់ថាខ្ញុំបកស្រាយនេះគឺមិនមែនចង់ចាបកស្រាយ អ வை ពាក់ពាន់ជាមួយអ្នកណាទេគ្រាន់តែខ្ញុំមិនអស់ចិត្តជាមួយនឹងថាអ្នកខ្លះថាខ្ញុំមិនពុលសង្គមតែសូមបញ្ជាក់ថាពេជ្រដែលប្រម៉ូទឲ្យខ្ញុំនេះគឺនៅសល់តែពេជ្រតូចតូចបណ្ណោះពេជ្រធំពេជ្រធំធំរបស់ខ្ញុំមិនតวนបានមកវិញឡើយសុខថាបើចោលនឹងវាអ្នកមានមែនហេតុអីផ្ទះបងរមលោះគេហេតុអីផ្ទះជួលគេនៅឡានបងរមលោះគេអត់លុយឲ្យឆ្លៃផ្ទះគេក៏ដូចជាជំពាក់បំណុលគេជុំទឹ ទោះថាពេលលាវាបានទៅបើវាអ្នកមានវាជ្រែងវាស្អប់វាធុញនឹងខ្ញុំមែនហេតុអីក៏វាយកពេជរបស់ខ្ញុំទៅគំតិអស់រលីងហើយនេះឈ្មោះរបស់ខ្ញុំនេះខ្សែរបស់ខ្ញុំវាគំតិអស់ហើយពេជទាំងអស់គឺខ្ញុំធ្វើដំរូវចិត្តខ្ញុំជាសេចក្តីសោករបស់ខ្ញុំមនុស្សស្រីទើបយល់អារម្មណ៍មួយនេះសេចក្តីសោកនៃការលំអខ្លួន la jeung mien trob sombat jeung aich teing daem bai seikdai sok jeung ban jeung teing jeung peak daem bai lom or khluon jeung khnyom ban oy ki chnai oy thveu dak chmos khnyom pontae alo keu vie kam teik kteik os hai sou tha ba vie chao mien men haet ay ki vi, vie yok teu trom tae mo yop vie kam teik kteik khmien sal yang nang hai som banchak tha ppeich dae nou knong dai promol mok ni khoeun tae ppeich toy toy te mon khoeun ppeich thom thom lai មិនតន់បានមកវិញអស់ហើយជាចុងក្រោយលោកជាទៀវបានធ្វើការសម្ពាសំទោសរាល់ពាក្យពេចនិយាយគាត់ដូចជាអរគុណជាខាងបំផត់សម្រាប់សមាជិកនិងឯកឧត្តមចាឧត្តមសេនីឯករដ្ឋស្រៀងព្រមទាំងសមាជិកនិងចាខាងសមាជិកពពន្ធទាំងអស់ដែលបានជួយអន្តរាគមរឿងនេះឲ្យបានតន់ពេលវេលានិងបានជួយរកយុត្តិធម៌ឲ្យប្រជាជន ចា៎ដូច្នេះអន្តបតព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា